រដ្ឋអាមេរិកបានប្រមានថានឹងជំរុញទៅកាន់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិឲ្យនាំយកជំនួយទៅកាន់ប្រជាពលរដ្ឋដែលកំពុងអត់ឃ្លាននៅក្នុងប្រទេសសុដង់តាមរយៈច្រកព្រំដែននៃប្រទេសឆាតចូលទៅក្នុងប្រទេសសុដង់បើសិនជាគំរពោះសុដង់មិនឯកភាពឲ្យមានដំណើរការពេញលਿੰងទេនោះនេះបាទតាមការជាងខ្សែពីទីភ្នាក់ងារសារព័ត៌មានរ៉យទើ សហរដ្ឋអាមេរិកបានប្រមានឋាននឹងជំរញដល់ក្រុមប្រឹក្សាស្ថាបនិកអង្គការសហប្រជាជាតិឲ្យຈັດពិធីនកាដើម្បីអំណជំនួយទៅដល់មនុស្សកំពុងអត់ឃ្លាននៅក្នុងប្រទេសស៊ូដង់ដែលអាចធ្វើទៅបានតាមការដឹកជញ្ជូនឆ្លងព្រំដែនពីប្រទេសឆាតប្រសិនបើកងតោបស៊ូដង់បានប្រមឲ្យមានដំណើរការពេញដិននេះបងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី29ខែមីនាឆ្នាំ2024មនុស្សគ្រប់មួយឆ្នាំនៃសង្គ្រាមស៊ូដង់ជលមកដល់ឯកអគ្គរដ្ឋទូត តាមប្រឹក្សាប្រចាំ UN លោកស្រី Linda Thomas Greenfield និយាយថាភិក្ខាចំនួនទាំងពីរនៅស៊ូដង់បានធ្វើឲ្យខខោចប្រតិបត្តិការជំនួយនិងមិនអើពើចំពោះការអំពើវិន័យរបស់ក្រុមប្រឹក្សាសន្តិសុខឲ្យបាញ់ឈប់ជាបន្តនៅអារិភាពនោះទីលោកស្រី Thomas Greenfield បានចាត់ប្រក័ណ្ឌភិក្ខាកងតពស៊ូដង់ថាបានបញ្ជាពេលលើការនាំជំនួយចូលក្នុងតំបន់ Darfur ពីប្រទេសឆាតដោយបច្ចុប្បន្នតំបន់នោះកំពុងគ្រប់គ្រងដោយកងកម្លាំងទីហានបារាលោកស្រី Thomas Greenfield បានប្រាប់ក្រុម អ្នកសារព័ត៌មានយ៉ាងដូចនេះថាស្ថានភាពនៅស៊ូដង់កាន់តែអាក្រក់ទៅហើយមនុស្សកំពុងអត់ឃ្លានតែក្រុមប្រឹក្សាស្ន្តិសុខត្រូវតែຈັດវិធានការទេដើម្បីធានាថាចំនួនសិង្គ្រោះជីវិតត្រូវបានចៃចៃហើយបោះចាំបាច់ត្រូវតែធ្វើតាមរយៈយន្តការឆ្លងព្រំដែនគូបញ្ជាក់ថាសង្គ្រាមស៊ូដង់បានផ្ទុះឡើងចាប់តាំងពីខែមីនាឆ្នាំ2023រវាងកងតោបស៊ូដង់និងកងកម្លាំងទីហានបារ៉ាបាតាម UN មនុស្សចំនួន25លាននាក់ឬពាក់កណ្ដាលនៃប្រជាជនស៊ូដង់កំពុង រាជការជំនួយคณะដែលមនុស្ស8លានអ្នកបានចាត់ចែងពីផ្ទះសម្បែងរបស់ពួកគេហើយ5លានអ្នកក្នុងចំណោមនោះអាចរងគ្រោះដោយសារភៀសស្រេចលៀននៅប៉ុន្មានខែខាងមុខ